มาฟรีสไตล์เลยนี่คือติ่งมงวัดสัมปานได้ดังแห่ปีเลอจอกกรามสำได้เตอวัดสัมปานហើយថ្ងៃនេះគឺជាថ្ងៃបិទបញ្ចប់នៃការដង្ហែទានព្រះវស្សាវត្តសម្ប៉ានផងដែរ Không đi đâu à mày? Qua gì? Cuối